អបអរសាទរដល់ការប្រឡងបាក់ឌុបឆ្នាំ2023ដែលទៅទៅនឹងបញ្ចប់ថ្ងៃថ្ងៃគឺថ្ងៃ6ថ្ងៃ7វិជការ2023ណាជាថ្ងៃប្រឡងបាក់ឌុប ម៉ាស្យូមមកសកស្ការទុតិយភូមទូទាំងប្រទេសកម្ពុជាចឹងអាយើងឃើញថាពេកកជន់ប្រឡងនានាគឺបាននាំគ្នាទៅកាន់មិនដួលប្រឡងពោតូទៀងខេតក្រុងស្រុកខណ្ឌទូទាំងប្រទេសកម្ពុជាហើយក៏បាន តស៊ូពុះពីណែនាំគ្នាទៅប្រឡងប្រកបតដោយទីហៅថាដំណើរការពអប្រកបតដោយដំណើរការជាប្រក្តីហ្នឹងហើយទៅតាមពេលវេលាម៉ោងនទីគឺយើងសង្កេតឃើញ តាមបណ្ដាញព័ត៌មានសង្គម Facebook ផ្សេងៗក៏មានការប្រខាស់ព្រមព្រៀតតាមបណ្ដាញព័ត៌មានស្ពប់ក្របបកាសតែអវ័យដែលយើងចំណាប់អារម្មណ៍គឺពាក់ព័ន្ធទៅនឹងការប្រឡងបាក់ឌុបពាក់ព័ន្ធទៅនឹងវិស័យអប់រំពាក់ព័ន្ធទៅនឹងបញ្ហាសង្គមនៅក្នុងប្រទេសកម្ពុជា ចឹងថ្ងៃនេះគឺសម្ដែងមកទេទៅទឹកដីនៃប្រទេសស្វីសគឺអធិការភៀបលូនសវ៉ាតនិងផ្អងប៊ូបេតប៉ុសុំប្រកេនពោជួនពោដល់ពេកជួនពេកខណារីណាទាំងពីរភេទច្រើនពោហើយក្នុងការប្រឡងបាក់ដប់ក៏មានប្រសងដែរណាញៀនញោមគឺចិត្តជរៀងរឆ្នាំតែងតែមានប្រសងចូលរួមដាក់ពាកប្រឡងដែរ អូអញ្ចឹងអាចហោហាយសំប្រកេនពោណាហើយសំជូនពោឲ្យទៅទូលបានជោគជ័យឲ្យជោគណាគ្រប់គ្រប់គ្នាគ្រប់គ្រប់អង្គចរានពោហើយក្នុងឆ្នាំ2022ដល់2023នេះក្នុងការប្រឡងបាក់ដបទុតិយភូមិមសិមសិក្សាទុតិយភូមិបាក់ដបចរានពោអញ្ចឹងអា ក្នុងនោះគឺថ្ងៃនេះគឺយើងនឹងពិភាក្សាគ្នាឬក៏ដូចជាការសម្ដែងមកតេអំពីការប្រឡងបាក់ដប់អំពីវិស័យអប់រំសិក្សារៀនសូត្រនៅក្នុងប្រទេសកម្ពុជាអំពីវិស័យណានីដូចជាសេដ្ឋកិច្ចសង្គមមកកិច្ចនយោបាយសព្ពគ្រប់ប្រការនៅក្នុងប្រទេសកម្ពុជាជាការប៉ិតហើយញាតញោមឬ ប no ្រឡងគឺជារឿងសំខាន់មួយដែលញាតិញោមទាំងនេះយើងរៀន12ឆ្នាំហើយប្រឡងតែ2ថ្ងៃណាប្រឡងតែមួយថ្ងៃ2ថ្ងៃទេអញ្ចឹងបានពេលខ្លះយើងគិតតែពីរឿងគុណភាពនៃការប្រឡងយើងគិតតែពីរឿងរដ្ឋបတ်ថ្ងៃប្រឡង បាទក nika... ៏ប៉ុន្តែយើងអត់បានគិតអំពីដំណើរការនៃការបង្ហាត់បង្រៀនណាញៀនយោដំណើរការនៃការបង្ហាត់បង្រៀនរយៈពេល12ឆ្នាំកឡងផុតទៅណាហើយដល់មរតកប័ត្រគ្នារដ្ឋប័ត្រនេះតពីថ្ងៃហ្នឹងថ្ងៃប្រឡងហ្នឹងធ្វើត្រឹមត្រូវអាហ្នឹងគេថាធ្វើត្រឹមត្រូវយោមកយោមឺត12ថ្ងៃហ្នឹង បានណា២10ឆ្នាំកន្លងតើនៅរញាយរញាយពេញតែសាលារៀនហ្នឹងក្នុងសាលាខ្លះមានអាបងតូចមានអាបងធំហើយសាលាខ្លះនោះក៏ឃើញគ្រូមកបង្ហាត់នៅកុំមន្តីងតួតមានគ្រូខ្លះហ្នឹងក៏លួចលក់នេះលក់នោះឲ្យសើហើយជាងណាស់ញាត់ញយមានលក់នំលក់ណែកអឺ លោកមិនរៀនលោកអីចឹងទៅវាកើតចេញជាអង្គើពុករលួយនៅក្នុងវិស័យអប់រំហើយមួយទៀតគឺវាពាក់ព័ន្ធទៅនឹងគុណភាពនៃការបង្រៀនគុណភាពវិស័យអប់រំគុណភាពនៃការសិក្សារៀនសូត្រនៅក្នុងប្រទេសកម្ពុជាយើងនោះបើប្រៀបធៀប ដោយព្រះអង្គបូបេតលើកឡើងហើយទៅប្រទេសជាតិខាងយើងខ្មែរយើងគឺខ ساوي ជាងគេហ្មងយោខ្ ساوي ហ៎យើងអាចប្រៀបធៀបទៅឡាវទៅអីអានឹងបានតែបើប្រៀបធៀបទៅយួនទៅថៃនៅប្រទេសក្នុងតំបន់តំបន់យើងគឺយើងចាញ់គេហើយញោមយើងមិនបាច់និយាយអីច្រើនទេយើងនិយាយតែរឿង សោះទៅរៀនមានអាហារហូបចុកគ្រប់គ្រាន់អត់ណាគឺនៅថៃគឺសាលាសាលាទៅរៀនគឺមានអាហារហូបចុកអាញញោមមានទៅពីពីជាចទៀតអឺមានថេស្សាជាចទៅដោះគោឆៅគេៗត្រៀមសម្រាប់សើសឲសើសនោះមានជីវជាតិវីតាមីនប្រូតេអ៊ីនអាហារហូបចុកនោះគឺគ្រប់គ្រាន់នៅក្នុងសាលារៀនញញោមចាប់ពីថ្នាក់បឋមរហូតដល់បាក់ដុប ណាក់ទី12គឺរត់គេនឹងគេជួយជួយឆាណាស់ញត់ញោមជួយច្រើនអញ្ចឹងគុណភាពនៃការបង្រៀនគុណភាពនៃការអប់រំគឺយើងឃើញថាសង្គមគេគឺរិច្ចចម្រើនគ្រូបង្រៀនគេអត់មានព្រួយទេអញប្រាក់ខែហូបមិនគ្រប់ប្រាក់ខែញ៉ាំកូនមិនគ្រប់ប្រាក់ខែវាតិចពេក កួនដាច់ចាក់សំងម៉ូតូទៅបង្រៀននោះគឺវាអស់ហើយគេអត់ប្រួយយានញោមគ្រូបង្រៀនគេគឺប្រាក់ខែពេញបបរស់អញ្ចិមខ្លួនរស់អញ្ចិមប្រពួនកូនរស់និយាយទៅគ្រូបង្រៀនមួយអាចអញ្ចិមកូនគេ5នាក់រស់នៅក្នុងបន្ទប់គ្រូសាមិនលើកលែងទៅយើងមានកូន4 10 20នាក់អ៊ីចឹងណាតែមានណាតយោកូននៅច្រើនដល់ថ្នាក់នោះសត្វថ្ងៃនឹងអត់ទេ ស <Ships> ម <to> ្ um, lê បំពេកខោអាវអនាម័យសាលារៀនបរិធ <to> ានសັບគ្រប់ប្រការគឺយើងខើញតខុសគ្នាឆ្ងាយដាច់សាលាទៅប្រទេសកម្ពុជាយើងតែម្ដងនឹងវិស័យអប់រំរបស់គេគុណភាពនៃការអប់រំរបស់គេច្រើនប៉ុណ <or facial> ្ណ <responses> <to> ោះនេះយើងមិនតន់និយាយដល់ថ្ងៃប្រឡងណាញាតិយំថ្ងៃប្រឡងរបស់គេអានឹងវាផ្សេងខុសពីយើងនៅក្នុងប្រទេសកម្ពុជាដែរ ហើយប្រឡងរបស់គេក៏ជាការទទួលបន្ទុករបស់กระทรวงអប់រំគឺអត់មានกระทรวงរញាយរញាយច្រើនទៅពពាកពពួនគ្នាជួយជ្រោមជ្រែងដោយយើងនៅក្នុងប្រទេសកម្ពុជាយើងទេណាវិស័យអប់រំគេគឺរងមើមមកគឺកិច្ចការបង្រៀនកិច្ចការប្រឡងកិច្ចការ អឺដំណើរការក្នុងវិស័យអប់រំហ្នឹងក៏ឲ្យតក្រសួងអប់រំហ្នឹងគឺគេគ្រប់គ្រងដោយឯករាជ្យគ្រប់គ្រងដោយមានគុណភាពឲ្យបរទេសមកប្រទេសកម្ពុជាយើងវិញញៀនញោមឃើញឃើញឃើញពេលប្រឡងណាគ្រូបង្រៀនក៏ខ្វះគ្រូអនុរាគសង្កេតការក៏ខ្វះរួចតាំងទៅយក ណែមនុស្សពីក្រៅមកសង្កេតការដែលមិនមែនជាការងាររបស់ក្រសួងអប់រំផងហ្នឹងគ្មានជំនាញឲបក្រសួងក្នុងក្រសួងអប់រំផងហ្នឹងហើយបច្ចុប្បន្ននេះយើងឃើញស្អីក្រុមយុវជនសសយកសសយកហ្នឹងរបស់របស់ហ៊ុនម៉ាណែតឯងរបស់ហ៊ុនម៉ាណីណាអើសហពឿនសហភាពយុវជនកម្ពុជាហើយញាតញោមមើល អីសួរថាអាសាខពឿនសហភាពយុវជនកម្ពុជាអានេះជាក្រសួងអប់រំហីវាស្ថិតនៅក្នុងក្រសួងអប់រំហីវាអត់ទេវាស្ថិតនៅក្រោមការគ្រប់គ្រងដោយហ៊ុនម៉ាណីហើយហ៊ុនម៉ាណីជានណាហ៊ុនម៉ាណីជាកូនហ៊ុនសែនហាត្រកូលហ៊ុនអញ្ចឹងវាមិនคลายក្រសួងអប់រំនោះคลายទៅជាស្អីអានេះយើងយើងមើលឃើញគ្រប់គ្នា អ៊ីចឹងការងារវាត្រូវតែจัดចែកដាច់ដោយឡែកតែរឿងការជួយគ្នាវាជារឿងធម្មតាទេយើងត្រូវជះជួយគ្នាជារឿងធម្មតាដោយប្រងបោបេតលើកឡើងថាសោះទៅប្រឡងសោះខ្លះជាងាយពីភូមិខំស្រុករបស់ខ្លួនទៅខែត100គីឡូ200គីឡូម៉ែត្រអូឲ្យទៅស្ពាយចានស្ពាយឆ្នាំង អះអាងហូបជប់មិនគ្រប់គ្រាន់យានជំនេះជីគង់ជីម៉ូតូកញ្ចាស់ហើយ <laughs> ទៅរំដ <laughs> ល <into> ់ដល់ខេតហើយគ្មានកន្លែងស្នាក់នៅសំរុំទៅស្នាក់នៅក្នុងវត្តក្នុងអារាមអញ្ចឹងប្រសងជួយប្រសងជួយសម្រួលគឺជារឿងធម្មតាណាការជួយគ្នាទៅវិញទៅមកហើយផ្ទះសមាគសន្តាគារឲ្យបើគេចាត់ល្អក៏គេឲ្យកន្លែងស្នាក់នៅដល់សោះទៅ2ថ្ងៃវាមិនអ អឺរក10000រកលៀនដុល្លារអីទេណាបើចាត់ល្អយើងជួយគ្នាជាការល្អប៉ុន្តែវាឆ្លោះបញ្ចាំងឲ្យឃើញអំពីភាពកំសោយនៃវិស័យអប់រំដែលมันមានការគ្រប់គ្រងណាក្នុងប្រពន្ធរបស់ខ្លួននឹងឲ្យវាឲ្យវាពេញលិញបររបូញញមអីគ្រូបង្រៀនវិទ បើត្រូវតើយកគ្រូបង្រៀនឯងទៅធ្វើអនុរាមិនចឹងទេទាំងគ្រូបង្រៀនក្រៅក្របខណ្ឌកិច្ចសន្យាទាំងគ្រូបង្រៀនក្នុងក្របខណ្ឌរដ្ឋប៉ណ្ណយើងគេថាខ្វះខ្វះគ្រូហើយចុះគុណភាពយ៉ាងម៉េចបើវិស័យអប់រំជាវិស័យធំជាវិស័យអាទិភាពជាវិស័យចាំបាច់ហើយវាខ្វះគ្រូទៅហើយយើងយើងនិយាយថាម៉េច ប <laughs> ើស <laughs> ah ាលាខ្វះគ្រូបើប្រទេសខ្វះគ្រូហើយហើយយើងនិយាយថាមិនខ្មិចយើងថាវិស័យអប់រំយើងខ្លាំងអីបើខ្លាំងវិញដែលខ្វះគ្រូមិនចឹងងៀនញោមបើខ្លាំងវិញដែលខ្វះអនុរិយអីអញ្ចឹងសពថ្ងៃនេះអនុរិយអ្នកសង្កេតការគ្រប់មណ្ឌលប្រឡងមិនពែនទៅដោយអត់ខើញសូវមានគ្រូទេគេយកពីអបបអសយកហ្នឹងឯងណាភិក្ខុច្រើនអសសយក អ្នកក្រុមយុវជនសហព័ន្ធសហភាពយុវជនកម្ពុជារបស់ហ៊ុនម៉ាណែតហ៊ុនម៉ានីហើយយើងដឹងហើយនេះគឺជាចេតនានយោបាយមួយដែរញញុំព្រោះអឺយើងដឹងហើយថាអឺអឺសហព័ន្ធសហភាពយុវជនកម្ពុជាហ្នឹងគឺវាបំរើឲ្យផលប្រយោជន៍នយោបាយរបស់គណៈបកកណ្ដំអាជ្ញា ហើយមិនមិនមិនត្រឹមតែវិស័យអប់រំមួយទេញាតិញោមតាំងពីក្រសួងវប្បធម៌ទេស្យោមែនតែនទៅសំបីតែប៉ុនអំទូកបណ្ដែតប្រ تيب អអំបុកសម្ភាសពលខាយក៏ឃើញຢູ່អាក្រមនោះអែងទៅដែរអាក្រមនឹងមានទួងគេហើយសម្ដែងសិល្បៈអឺស្អីស្អីសពក្រុកគឺឃើញអាក្រមនឹងអញ្ចឹងវាយូយូទៅប្រទេសយើងវាវាដូចជាបាត់បងអាតម្លៃ តម្លៃនៃកຸນ្នភាពរបស់กระทรวงរបស់ស្ថាប័នរត់ណាផ្សេងផ្សេងវាទៅជិលលើកកម្ពស់តម្លៃឲ្យក្រមនេះក្រមនោះដែលមិនមែនជាក្រមកាហៅថាក្រមអីញោមគឺក្រមការងារដែលបំរើរះបំរើរត់ដោយស៊ីប្រាក់ខែរះស៊ីប្រាក់ខែរត់ហើយបំរើរះបំរើរត់ដោយពិតប្រាកដណាទៅទៅជាមានផ្នែក ນະយោបាយលោកលំនៅក្នុងនឹងហើយយើងមើលឃើញថារឿងទាំងអស់ហ្នឹងវាคลายទៅជាជាប្របុកជាប្រលរញ៉ៃរញ៉ៃនៅក្នុងប្រព័ន្ធអប់រំនៅក្នុងការប្រឡងហើយមែនតែនទៅគេរឹសអើងតទៀតសះណាមាននិននីការអីมันគំត្រោប៉អាញ់มันគំត្រោ ក <c accomplishments> ្រ <chapter 17> ុមអញនឹងហីសើប្រឡងអត់ជាប់ទៀតណាញោមបកែបណ្ណាកដហើយប្រឡងគេមិនអោយប៉ិនតូចជាប់ប្រឡងគេមិនអោយបានជាប់ជាគ្រូគ្រប់ខណ្ឌជាប់ហើយគេដកចាញ់ដូចខ្ទឹមញោមខើញគ្រូបង្រៀនកម្ពុជាឯករាជ្យរបស់លោកគ្រូរងឆុនខើញគេដកណាហើយអាយុយុវិសាសាកែវសវណ្ណរត្យចឹងហើយ ត <inaudible> ែសំរងរត់នឹងគេដកចាញ់ពីគ្រូអឺកៅថានឹងហើយអ្នកនឹងហើយពីគ្រូកុសលចាញ់ដកចាញ់ពីប َيْ កភិបគ្រូកុសលរៀនគ្រូកុសលដើម្បីធ្វើគ្រូណាញោមខើញហៃគ្នាទៅលើកបដានៅមុខក្ដាស៊ូងនៅឡើងរើទៅអាទិត្យអូប៉ុន្តែក្នុងកំឡុងពេលប្រឡងបាក់ដប់នេះគ្នាឈប់លើកហើយផ្អាហិសិន ញោមខើញអញ្ចឹងវាជាបញ្ហាមួយណារញាយរញាយមួយនៅក្នុងប្រព័ន្ធអប់រំក្នុងប្រទេសកម្ពុជាយើងគួរចាប់អារម្មណ៍ញោមញោមឲ្យគួរចាប់អារម្មណ៍ឲ្យគួរក្តៅកាហាយដែលញាតញោមពាក់ព័ន្ធនឹងការបង្កោតអឺគេហៅថាឱកាសការបង្ហាត់ការបង្រៀនគួរណាការរៀនគួរណា អរអាត្មាដូចស្អប់អាពីរៀនគូនឹងដាល់ហើយច្រានពដូចច្រិញ្ញហ្នឹងណាហើយម៉ែនតាអាត្មានេះសោះសោះមិនសោះសោះទូទៅហើយញញោមតោនតែប្រាប់ម៉ែប្រាប់អើថាបើមិនតារៀនគូគឺដឹងតាប្រឡងអត់ជាប់ដោយផ្អងបូបេតលើកឡើងអញ្ចឹងបើមិនតារៀនគូគឺគ្រូមកកញៅដាក់គ្រូគ្រូអត់សบายចិត្តជាមួយ គ in ្រូគាត់រកអានគ្រូគាត់និយាយរោគ្រូថាមិនកូនសេះអញអាទោះជាជាកូនសេះរបស់ខ្លួននៅក្នុងឆ្នាក់រៀនរือดម៉ោងរือดហើយហ្នឹងតែអត់តរៀនគូគាត់ក៏រើសអើងគាត់ថាដូចមិនកូនសេះគាត់អញ្ចឹងតែបើតរៀនគូអូគ្រូរាប់រោរាកទិគ្រូឲ្យប៉ិនតូប្រឡងត្រីមាសឆោមាសឲ្យដងជួបមក អញ្ចឹងវាคลายទៅជាតិទម្លាប់មួយក្នុងសង្គមមួយដែលឆ្លោះបញ្ចាំងឲ្យឃើញអំពីវិស័យអប់រំនៅក្នុងសង្គមកម្ពុជាយើងទៅធ្លាក់ចុះធ្លាក់ចុះមែនតែនតែម្ដងយ៉ាងយំយើងថាសោះអឺធ្លាក់ចុះផ្នែកការអប់រំផ្នែកសិលធម៌សង្គមផ្នែកការយល់ដឹងពីរឿងសង្គមអានោះវាមួយយ៉ាង បានដល់ហើយនឹងវ៉ធ្លាក់ចោះទាំងគ្រូទៅទៀតណាញាតិញោមវាเตียงទាំងគ្រូធ្លាក់ទៅដែនហើយគ្រូនឹងវ៉เตียงទាំងសាលាធ្លាក់ទៅដែលហើយសាលានឹងវ៉เตียงទាំងនយុកសាលាเตียงទាំងប្រពន្ធអោបរំឲ្យធ្លាក់ទៅជាមួយគ្នាហើយញាតិញោមតាប្រពន្ធអោបរំកសោយតាវិស័យអោបរំកសោយគឺធនធានមនុស្សរបស់យើងក៏កសោយចំណេះជាដឹងណាក៏ហៅថាវិជ្ជាសាង ធួនជួនសាងរឿតវឌ្ឍសាងសាសនាសាលាសាងធនធានមនុស្សណាអញ្ចឹងសាលារៀនវាកសាងធនធានមនុស្សគ្រូបង្រៀនកសាងធនធានមនុស្សសិស្សរៀនគឺរៀនដើម្បីបង្កើតធនធានមនុស្សឲ្យកាលាប្រទេសមួយធនធានមនុស្សខោយប្រទេសមួយយុវជិយនយុវសាសឌីសិតខោយចំណេះចេះដឹង ហើយយើងយកទៅប្រៀបធៀបអឺប្រទេសជាតិខាងក្នុងតំបន់អាស៊ានក្តីលឺពិភពលោកក្តីញៀនយោមតើយើងអឺឲ្យតម្លាយយ៉ាងម៉េចដែលថាយុវជនជាសសរទ្រ ung នៃប្រទេសជាតិណោះយុវជនជាតម្ពៀងสนองរสัยណោះយុវជនជាអ្នកបន្តវេនចំនួនក្រ ாய் ណោះចូលបើយុវជនយើងស្អុយ យុវជនយើងកសោយយុវជនយើងទទួលការបង្ហាត់បង្រៀនទទួលការរៀនសូត្រមិនបានគ្រប់គ្រាន់មិនបានដិតដល់អញ្ចឹងប្រទេសនោះកោតក ালা ហល់ក្របោកក្របល់ញញុំឃើញសាលាធរសង្គមធ្លាក់ចុះជិះម៉ូតូប្រហោះគ្រឿងញៀនជក់គ្រឿងញៀនក្នុងសាលារៀនវាយគ្នាវាយសោះវាយ អីក្នុងសាលាលោកដវៃគ្រូហើយគ្រូនោះទៅខ្លះក៏វៃសិះហើយសិះក៏វៃគ្រូសព្ពក្របការក្នុងសាលារៀនដែលយើងឃើញបៃតធ្លាយព័ត៌មានជាហោហែអញ្ចឹងនេះជាបញ្ហាញៀនញោមបើវិស័យអប់រំយើងខ្លាំងវិស័យនហនយោបាយសេដ្ឋកិច្ចសង្គមសកិច្ចវប្បធម៌យើងខ្លាំងប្រទេសយើងវាមិនខ្សោយអញ្ចឹងឯងវាប្រកាសជាខ្លាំងហើយ ឯនេ D ះយើងត្រូវទៅទទួលស្គាល់គាន់ទៅលុបបំបត្តិអំពើពុករលួយនៅក្នុងប្រពន្ធអប់រំលុបមិនបានផងកុំបាច់ទៅនិយាយប្រពន្ធអីផ្សេងណាប្រពន្ធយុទ្ធធម៌ប្រពន្ធ poramien ប្រពន្ធសេតកិច្ចប្រពន្ធនយោបាយដែលជាប្រពន្ធធំធំផ្សេងទៀតយើងមើលតែក្នុងប្រពន្ធ អប់រំមួយវាជាប្របជារបលរញាយៗប៉ុណ្ណឹងបាត់ទៅហើយហ្នឹងនេះជាការបិទហើយរឿងរៀនគូនេះញាតិញោមគឺជាការបិទបើមិនអាត្មានិយាយនេះជាការនិយាយ ph ូតកុហកពងបោបេតនិយាយនេះជាការញុះញង់ជាការមូលបកាច់ជាការចោតកាន់ជាការនិយាយပြាកមិនបិទញាតិញោមទៅដើរសູ່តាមភូមិឃុំស្រុកខេត្តទូទាំងប្រទេសចុះ បើមានកូនគាត់ណាមួយដែលមិនត្រូវបានរៀនគូបើនៅស្រុកជាក្រែងវិញគឺទូទៅមកទូទៅស្រុកជាក្រែងខាតស៊ីរៀបញៀនញោមហើយអាត្មាតាំងទៅកើតដឹងក្តីមកកាលពេលនៅរៀនគឺអត់ដែលមានពាក្យរៀនគូហ្នឹងអត់ដែលឮហ្នឹងពាក្យហ្នឹងណា តែរៀនគូហ្នឹងអត់ដែលលើហ្នឹងភាសាយើងអត់ដែលអត់ដែលរៀនគូខាងវិស័យអប់រំភាសាអត់មាននៅខាងពតជាហ្នឹងរៀនគូគាត់មានទេគឺមានតែរៀននៅក្នុងសាលារៀនហ្នឹងហើយពាក្យរៀនគូរៀនគូនេះញញោមពាក្យនេះគឺនិយាយតាមបារាំងពួរអាត្មារៀនបារាំងមានពាក្យច្រើនណាស់ដែលខ្មែរយើងនិយាយរៀនគូរៀនគូហ្នឹងតាមប៉ត គឺអាគូគូហ្នឹងមានន័យថាគូហ្នឹងគឺមានន័យថាធ្នាក់រៀនវាមិនមែនមានន័យថាទៅរៀនបងលុយឲ្យគ្រូទៅរៀនបងលុយឲ្យស្អីក្រៅមកណាអត់ទេទៅរៀនគូហ្នឹងមានទៅទៅរៀននៅសាលាមានន័យថាទៅរៀននៅធ្នាក់រៀនណាフェទៅគូទៅវេអលេអលេគោលទៅផងលគូហ្នឹងគឺមានន័យថាទៅរៀន តរិននៅសាលាតរិននៅធនាគាររឺក៏ម៉ោងរៀនសូត្រដល់ខ្មែរយើងយកអាពាករៀនគូហ្នឹងមករៀនបងលួយមករៀនបងលួយអាហ្នឹងមិនពាករៀនគូណាញាតិញោមបើយើងនិយាយទៅហៅថារៀនបងលួយរៀនក្រៅម៉ោងរៀនក្រៅថ្នាក់ណាអង់គ្លេសគេនិយាយត្រូវអង់គ្លេសគេប្រើផាតថែមគេប្រើផាតផាតថែមហ្នឹង គឺមាន <gösterges> រៀនក្រ si ៅមោងរៀនក្រៅសាលារៀនក្រៅថ្នាក់តែយើងប្រោររាល់ថ្ងៃរៀនគូរៀនគូហ្នឹងគឺភាសាបារាំងតែនៃជមមិនមែនទៅរៀនបងលុយទេមែនទៅរៀនក្រៅថ្នាក់ទេទៅរៀនក្នុងថ្នាក់ទេរៀនគូហ្នឹងអញ្ចឹងយើងបច្ចុប្បន្ននេះគឺអាម៉ោងរៀនក្នុងថ្នាក់មិនទៅជាអត់មានសះយកចិត្តទុកដាក់រៀនសោតគ្រូអត់យកចិត្តទុកដាក់បង្ហាត់បង្រៀន វាបែតើទៅជិះយកចិត្តទុកដាក់អាម៉ោងម៉ោងរៀនគូណាដែលយើងយកពាកបរាំងមកប្រើម៉ោងរៀនគូហ្នឹងគឺខុសប្រើតាមអឺប្រែជាភាសាខ្មែរមកគឺអត់ត្រូវទេរៀនគូហ្នឹងក៏រៀនក្នុងថ្នាក់ទេមិនរៀនក្រៅថ្នាក់ទេបងអញ្ចឹងបច្ចុប្បន្ននេះគឺរញាយរញាយហើយដោយផ្ពាងប៊ូបេតលើកឡើងអញ្ចឹងម៉ោងសិស្សចូលរៀនម៉ោងម៉ានទៅព្រឹកម៉ោង7ព្រឹកអញ្ចឹង ប៉លកលាស់ប្រឹកម៉ោង11 11កលាស់ចេញពេលរោសីលម៉ោង1កលាស់អឺម៉ោង5ម៉ោង4កលាស់ចេញ4ម៉ោង5នឹងទៅរំមកដល់ផ្ទះទៅរំអីៗហើយដល់អញ្ចឹងញៀមញោមមិននេះម៉ោងរឹបគ្នារវល់ពេញមួយថ្ងៃយាយហើយបែរជាបកកើតអាម៉ោងគួនោះអាម៉ោងរៀនក្រៅក្រៅសាលាក្រៅថ្នាក់ ក្រៅម៉ោងរត់នោះចាប់ពីម៉ោង5ម៉ោង6ម៉ោង7ម៉ោង8យប់ទៅនេះអានេះគឺបកកើតឲ្យសោះសោះនឹងគឺមានឱកាសគេហៅថាមានឱកាសស្អីមានឱកាសបើកបើកការងារផ្ទះនោះផងមានឱកាសទៅប្រព្រឹត្តអំភើអាណាជាប្ដេះបដានោះផងព្រោះអីវាក៏ហកម៉ែវាក៏ហកអ៊ើវាថាខ្ញុំទៅរៀនគូខ្ញុំទៅរៀនគូមានទៅរៀនគូស្អីវា ដហើយដោយឈ្មោះអញ្ចឹងក៏មានទៅជក់គ្រឿងញៀននោះក៏មានទៅដើរលេងក៏មានញោមឃើញជូនអីអាម៉ោងនោះវាអត់ចូលរៀនក៏មានគ្រូទៅធ្វើអីវាព្រោះព្រោះម៉ោងនោះបေါងលុយនោះបေါងលុយមានសិស្សមានគ្រូណាមានសិទ្ធទៅព្រៀនបដៅវាព្រោះម៉ោងនោះគឺម៉ោងវាបေါងលុយឲ្យគ្រូអញ្ចឹងគ្រូអត់មានសិទ្ធស្ដីឲ្យវាទេគ្រូមានតែលោមវា ល ோம் ពីអូវ្យម៉ៅរិនព្រោះតើវាអត់ម៉ៅរិនគ្រូអត់មានលុយគ្រូមានលុយថ្លៃថ្លៃគូអញ្ចឹងផ្អងបោបេតលើកឡើងគាត់ទៅមកមុខវិជាមកខែ30000មកខែ30000ណាញាតយកមើស្រុកខ្មែរយើងមកមុខវិជាមែនតិចណា2ដប់មក2ដប់មកមុខវិជាអីចឹងហើយមកមុខ30000មកមុខ30000ហើយញោមសរុបមើមកខែរាប់100ណាហើយតើម្ដាយឪពុកមានលុយអីណាឲ្យកូនរៀន ក្រាយម៉ោងរៀនបតែមរៀនគូហ្នឹងឲ្យចុះអាសាឡារឿតដែលខំរៀនមួយថ្ងៃធ្វើល្ងាចនេះគុណភាពໃນការបង្រៀនរបស់ទៅណាអាមិនបានជាអារៀនគូនោះវាសំខាន់ជាងអារៀននៅសាលារឿតអារៀនគូតមួយម៉ោងពីរម៉ោងហ្នឹងយ៉ាងយូរពីរម៉ោងអាមិនបានឲ្យតម្លៃទៅលឺរៀនគូនោះវ៉ថ្លៃជាងអារៀន ក្នុងថ្នាក់រៀនដែលយើងរៀនតាំងពីប្រឹកតលងៀចនេះមូលហេតុមកពីកំសោយកំសាឬក៏អសកម្មនៅក្នុងសាលារៀនវិស័យអប់រំអញ្ចឹងហើយបានជាគេអ្នកមានរាល់ថ្ងៃទីពេលខ្លះគេអាចឲ្យកូនគេតរៀននៅសាលារដ្ឋទេណាអឺទីរៀនសាលាឯកជនញោមមិនជឿទៅទៅដល់សួរកូនអ្នកធំកូនអ្នកមានមាន កូនអស់លោកណាតទៅរៀននៅសាលារដ្ឋអត់ទេណាសពថ្ងៃសុំប្តីតជីវករអ្នកទូតធាមទុំក៏មិនដែលឲ្យកូនតរៀននៅសាលារដ្ឋផងខ្លាចកូនគេខ្លាចកូនមិនចេះខ្លាចកូនទៅដើរពីលីអាវ៉ាពីលីអាវ៉ាឆៃអញ្ចឹងហ្នឹងហើយអញ្ចឹងយើងត្រូវទៅទទួលស្គាល់យើងត្រូវតែពង្រឹងពង្រិចគុណភាពវិស័យអប់រំនឹងឲ្យវារុងមាំដូចពីសម័យសង្គមរះនិយម ទាំងครูបងរៀនក៏មានគុណភាពសាលារៀនក៏មានគុណភាពសោះសាលាក៏មានគុណភាពហើយអត់មានពាក្យថារៀនគូទេสมัยនោះចុះสมัยនេះក៏រញ៉ៃរញ៉ៃមិនឯងរៀនគូរៀនគូមែនតែនទៅអត្តមាបើកសាលាបងរៀនភាសាអង់គ្លេសសោះវាពបាកនឹងមករៀនសាលាយើងពួកយើងបើកអឺភាសាអង់គ្លេសមិនដែលបើកម៉ោងរឹតទេញញយូ ដឹងតសសាលាវាតរៀនម៉ោងរឿតអញ្ចឹងយើងត្រូវបើកម៉ោងក្រៅក្រៅរឿតហ្នឹងឯងក្រៅសាលារឿតនឹងចាប់ពីម៉ោង5ម៉ោង6ម៉ោង7ម៉ោង8ល្ងាចហ្នឹងណាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រយើងបើកម៉ោងហ្នឹងព្រោះយល់ថាម៉ោងហ្នឹងសិស្សតទំនេរពីរៀនសាលារឿតនឹងបានមករៀនសាលាភាសាអង់គ្លេសដោយមិនបងលុយពួកអីយើងជួលតគ្រូមកបង្រៀន យ <ider's> ើងបង្រៀនសះបានរាប់រយនេះអគ្រូអាសាសវិថាអឺប៉ះម៉ောင်គ្នាប៉ះម៉ောင်ជាមួយនឹងនឹងរៀនគូញោមឃើញទេប៉ះម៉ောင်នឹងរៀនគូអាយើងខំបើកម៉ောင်ມັນឲ្យប៉ះសាលារៀនហើយនៅតែប៉ះសាលារៀនថាមិនបន្តប៉ះពុកគ្រូប្រខំឲ្យសះទាំងអស់នេះត្រូវតែតរៀនគូហើយសះទាំងអស់នោះទៀតបើមិនតរៀនគូប្រឡងវត្តជួប មិនរៀនវាអត់ចេះដល់ចឹងតរៀនគូដល់រៀនគូយើងបើកសាលារៀនភាសាអង់គ្លេសក្រៃម៉ោងមិនឲ្យត្រូវម៉ោងរត់ក៏ត្រូវទៅនៅទៅត្រូវម៉ោងសាលាម៉ោងសោះសាលាញោមញាតឃើញហើយចឹងយើងជួយសង្គមយ៉ាងម៉េចបើបើបើវិញចឹងហើយរៀនគូនេះញាតញោមមិនមែនសោះឋានអនុវិទ្យាល័យសោះវិទ្យាល័យ សាបាក់ដប់ពេលណញៀនញោមតាំងទីប្រធមតាំងបតៃទីបតៃទីប្រធមគឺសិទ្ធតែឲ្យតែរៀនគូណែដល់កញៀនញោមក៏រសមតៃសះប្រធមក៏រៀនគូដែរហើយសួរថាយើងបទៅគ្រូកើតទេគ្រូក៏ថារៀនម៉ោងរត់ប្រខែវាអត់គ្រប់ចឹងក៏បើគូនៅផ្ទះជាសិទ្ធរបស់គាត់ có ẩn năng វាអត់ពាកពាន់នឹងនឹងការងាររឿាត់ផងណាការងារឯកជនរបស់គាត់តាការងារក្របខ័ណ្ឌឯកជនគ្រូសាអឺសេដ្ឋកិច្ចគ្រូសារបស់គាត់តាយើងទៅរោរឿងគាត់ក៏វត្តត្រូវអត់ត្រូវទៀតយោយើងត្រូវបង្រឹងគុណភាពនៅក្នុងសាលារៀនវិញបង្រឹងមកគ្រូបង្រៀនតាមមិនយកចិត្តទុកដាក់បង្រៀនសោះនយុកសាលានឹងត្រូវមើល ណាត្រូវមើលសាលារៀនហ្នឹងត្រូវមើលគ្រូហ្នឹងបើគ្រូឯងបង្រៀនលុំលុំតែម៉ោងសាលារืดຕົកយកមេរៀនទៅបង្រៀនណាក្រៅម៉ោងបង្រៀនគូគេនោះគ្រូហ្នឹងគឺខុសអញ្ចឹងយើងមានសិទ្ធធ្វើពីនាយកសព្ពគ្រប់ហើយមួយទៀតគឺกระทรวงអប់រំហ្នឹងគឺសំខាន់បើគុណភាពក្នុងសាលារៀនគុណភាពក្នុងថ្នាក់រៀនវាវាមានគុណភាព គ្រប់ក្រឿនសះរៀនជេះគ្រប់ក្រឿនបង្ហាត់បង្រៀនល្អគ្រប់ក្រឿនតੰកេទាំងយើងអាណាចង់តែរៀនគូយអស់លុយទៀតញញោមបើរៀនមួយថ្ងៃអស់លងាចរោគតបីហូបបាយមិនបានហើយតែរៀនគូលអស់ដល់ម៉ោង7 8យប់ទៀតនោះគឺសះមិនចង់តែរៀនគូទេញញញោមគឺអត់ចង់ទេអាពីករៀនគូនេះអាអាត្មាចង់ក្អួតតែមកឲ្យទៅលើពីករៀនគូនេះញញោមប្រៀបធៀបមកប្រទេសស្វីស ပြះថារៀនគូអត់មានសោះអត់មានរៀនក្រៅម៉ោងទេគឺម៉ោងរឺតម៉ោងសាលាយ៉ាងម៉េចគឺរៀនអ៊ីចឹងហ្នឹងយោម៉ោងផ្ទះវិញយើងរៀនគូខ្លួនយើងរៀនក្រៅម៉ោងខ្លួនយើងសិក្សាស្រាវជ្រាវខ្លួនយើងអាហ្នឹងវាជាជារឿងរបស់យើងតែត្រង់ថាឲ្យទៅរៀនបងលុយជាមួយគ្រូនេះជាមួយគ្រូនោះជាមួយសាលានេះសាលានោះទៀតគឺណូសារោតមកអត់មាននៅប្រទេសស្វីស ព្រោះអីព្រោះគុណភាពក្នុងសាលានោះវាគ្រប់គ្រាន់ហើយហ្នឹងគេបរិញ្ញនឹងគ្រូបរិញ្ញនឹងវាគ្រប់គ្រាន់ហើយហ្នឹងណាមុខវិជ្ជានោះក៏វាគ្រប់គ្រាន់ហើយហ្នឹងអញ្ចឹងសោះអត់មានម៉ៅម៉រៀនគូឯណាបានប្រឡងជឿបម៉រៀនគូបានចេះរៀនម៉ោងរឿយអត់ចេះទាល់តែរៀនអឺជាមួយគ្រូនៅផ្ទះបានចេះគឺអត់ទេនៅប្រទេសស្វីសនេះសេរ៉ូអញ្ចឹងប្រទេសកម្ពុជាយើងនេះគឺជាប្រព័ន្ធចរ្បាល់រឿងនឹងច្រើនណាស់ អូរឿងរៀនគូនេះយើងសង្ខេបរឿងរៀនគូប៉ាណិ